ោបញ្ឆោតគ្នាពីរនាក់មិនដឹងថាណាជាអ្នកទាត់ទេបាល់ឡង់នេះម៉ាកុំម៉ាសអូទាត់មកជើងម្ដងទីចូលទៅលោអង្គរប៉ុន្តែចោះតង់នេះល្អមែនតើឱកាសតង់នេះគ្រាប់ទី2ចូលពីទៅលឹងសូនបាត់ទៅហើយបាទទីទីខ្ញុំសិនបាទលើកទៅខាងលើតង់នេះឱកាសប៉ុន្តែអត់ទេបាទតង់មកជួយពីចង្អេះតង់ទីនេះចូលបាទតាមខាងលើបាទចោះតង់នេះមកយ៉ាងម៉េចណាសេងសារាពុទ្ធីសេងសារាពុទ្ធីអត់ទេបាទអ្នកចាំទីចាំបាទតង់នេះបាទអាញាបាទតង់នេះចូលសម្រាប់ណាក៏បានជួនតង់នឹងសូនបាទសុទ្ធបញ្ចូលទីស្មានសាដល់ត្រកោគីទៀតចូលតទៀតបាទបោះបាល់មកបានល្អណាស់ដើមបាល់ពីខាងក្រុមណាកាមើលក្របទី5ចូលបាត់ទៅហើយត្រង់ចំណុចនេះបាទកូម៉ាស៊ីអូរកបានក្របបាល់ទី2របស់ខ្លួនជើងឡើងមកខាងលើវិញបាទអញ្ញាកណ្ដាលផ្លុំកញ្ចែបញ្ចប់ការជួបទី1តែដងបាទរបស់ក្រុមណាកាវើដល់ឱកាសវាយបកលឿនលឿនពីខាងក្រុមណាកាវើយ៉ាងម៉េចដែរគ្រីស្ទៀនទៅទាត់នេះតោះនេះទាត់បោះតង់នេះអត់ទេឱកាសនេះយ៉ាងណាចូលបាទពេលនេះវគ្គទី2